សូមជម្រាបសួរសាជាថ្មីបងប្អូនអ៊ំពូមីងមីលោកយាយលោកតាទាំងអស់ចាថ្ងៃនេះមុខម្ហូបខ្ញុំគឺឆាខ្ញីអន្ទង់ណាបងប្អូនបងប្អូនណាខ្លះចេះភាសាអន្ទង់ហើយអ្នកណាខ្លះមិនចេះចាសូមជួយខមមិននៅខាងក្រោមវីដេអូនេះផងសម្រាប់ខ្ញុំវិញគឺតើបតែនឹងចេះដែរទេបងប្អូនចាពីមុនមកក៏អត់ចេះហូបដែរអន្ទង់នេះឥឡូវនេះអញ្ជើញបងប្អូនអរគ្នាទៅមើលវិធីធ្វើឆាខ្ញីអន្ទង់ដែលខ្ញុំនឹងធ្វើការបង្ហាញជូនចាបងប្អូនទាំងស្រុងនៅក្នុងវីដេអូនេះតែម្ដងចាបងប្អូនអរគ្នាខ្ញុំមានអន្ទង់អន្ទង់ស្រែទេបងប្អូនប៉ុន្តែទិញយកមកនេះទុករឿងយូរថ្ងៃដែរហើយនៅក្នុងទូកកហើយថ្ងៃនេះគិតថានឹងមកធ្វើឆាខ្ញីអន្ទង់ហ៎បងប្អូនចឹងហើយក៏យកចេញពីទូមកនៅកកឡោយទេចឹងខ្ញុំត្រាំវានឹងទឹកឲ្យវារៀងរលាយទឹកកកនេះបានតិចសិនណាបានខ្ញុំយកវាទៅហាន់អន្ទង់ស្រែយើងវាអត់សូវមានធំទេបងប្អូនបើសិនជាខែរីងខែរាំងអីខែប្រាំងតាមដៃតលេដៃព្រែកអីរីងអាហ្នឹងសបោធំធំចាតែពេលខែរីងនឹងស្រែអញ្ចឹងវាមានដែរតែវារៀងតូចតូចអញ្ចឹងតែមានជាតិបងប្អូនឆ្ងាញ់ឆ្ងាញ់ជាងអន្ទង់ដែរយើងរកបានធំធំហើយអន្ទង់ថ្ងៃនេះគឺខ្ញុំយកវាមកឆាខ្ញីហ៎បងប្អូនចាអន្ទង់នេះគេអាចយកទៅធ្វើបានច្រើនដែរដូចជាឆាគ្រឿងឆាក្តៅឬក៏ស៊ុបអន្ទង់អីអញ្ចឹងណាហើយបងប្អូនដែរធ្លាប់ស្ដាប់រឿងខ្មែរយើងមួយដែរគេតំណាលថាអន្ទង់វែងឆ្នាំងវែងហ៎បងប្អូនចារឿងអន្ទង់វែងឆ្នាំងវែងហ្នឹងគឺគេយកអន្ទង់ហ្នឹងទៅស្លកកោប៉ុន្តែខ្ញុំខ្ញុំអត់ដែរទេបងប្អូនអញ្ចឹងបងប្អូនណាខ្លះធ្លាប់យកអន្ទង់ស្លកកោអីកុំភ្លេចខមមិននៅក្រោមវីដេអូហ្នឹងផងបងប្អូនណាចាសម្រាប់ការធ្វើឆាខ្ញីអន្ទង់ហ្នឹងគ្រឿងផ្សំដូចដែលបងប្អូនបានឃើញនៅក្នុងហ្នឹងហើយអត់មានអីច្រើនទេចាគឺយើងមានខ្ញីខ្ញីនេះរមើមណាដែលវារៀងចាស់បន្តិចណាបងប្អូនបានហិលល្អមានម្ទេសមួយផ្លែពីរផ្លែខ្ទឹមសមួយមើមដើមខ្ទឹមមួយដើមពីរដើមអញ្ចឹងទៅហើយនឹងចាអន្ទង់នេះអន្ទង់នេះគឺខ្ញុំបានលាងសម្អាតវារួចរាល់ហើយនិយាយទៅការលាងវារៀងពិបាកដែរបងប្អូនណាដោយសារតែអន្ទង់វាមានរំអិលច្រើនអញ្ចឹងហើយទាមទារបងប្អូនលាងស្អាតលាងឲ្យបានស្អាតណាខ្ញុំលាងស្អាតមួយសាហើយមុននឹងដាក់ទូទឹកកកតែឥឡូវនេះខ្ញុំចូលមកគឺខ្ញុំលាងវាមួយសាទៀតហើយកាន់ទៅគឺវាអត់មានជាតិរំអិលនៅជាប់ដៃយើងទេវាស្អាតគ្រឹតស្អាតហ្មងណាចាហើយចំណែកគ្រឿងទេសមួយចំនួនមានអំបិលស្ករទឹកត្រីអីខ្ញុំនឹងបង្ហាញបងប្អូននៅក្នុងវីដេអូតែម្ដងសម្រាប់ខ្ញីគឺខ្ញុំយកវាមកចិតសំបកចេញខ្លះហើយទុកខ្លះបងប្អូនអត់ចិតចេញទាំងអស់ទេកន្លែងណាដែលវារលួយឬក៏មានសត្វស៊ីអីអញ្ចឹងយើងឆ្កឹះវាចេញទៅសំបកខ្ញីហ្នឹងហើយបើសិនជាសំបកវានៅល្អចាខ្ញុំទុកនេះដូចបងប្អូនបានឃើញស្រាប់ហើយខ្ញុំយកវាមកលាងសម្អាតមួយទឹកឲ្យស្អាតសិនហើយបន្ទាប់មកទៀតហ្នឹងគឺខ្ញុំយកវាទៅចិតចាការចិតវិញបងប្អូនអាចចិតតាមចំណូលចិត្តបានតូចធំស្ដើងក្រាស់អីប៉ុណ្ណាចាលៃលោកខ្លួនឯងណាបងប្អូនហើយទម្លាប់ខ្ញុំភាគច្រើនគឺខ្ញុំយកវាមកចិតជារៀងចង្វាមូលរៀងត្រឹសត្រឹសដែរមិនមែនជាសរសៃឆ្មាឆ្មាទេព្រោះនៅពេលដែលឆាគឺខ្ញុំយកខ្ញីទៅបំពងរៀងក្រៀមបន្តិចសិនណាបងប្អូនអត់ខ្ញុំអត់ចូលចិត្តខ្ញីនៅស្រស់ស្រស់ទេអញ្ចឹងខ្ញុំចិតវារៀងធំធំបន្តិចដើម្បីយកទៅបំពងទៅវានៅក្រៀមទៅវារៀងតូចដែរបងប្អូនហើយខ្ញីណាដែលវាខ្នែងវាខ្ញីខ្ចីខ្ចីអីគឺខ្ញុំចិតវាជាប្រទេសប្រទេសខ្លះអញ្ចឹងណាចានិយាយទៅការចិតគឺបងប្អូនអាចចិតតាមការចូលចិត្តចិតហើយហ្នឹងអត់ចាំបាច់យកវាទៅច្បាច់អំបិលឬក៏យកវាទៅត្រាំទឹកអីទេបងប្អូនចាគឺនៅពេលដែលយើងយកវាទៅបំពងឲ្យវារៀងក្រៀមបន្តិចនឹងខ្ញីយើងគឺវាបាត់ជាតិហឹរហើយបងប្អូននៅហឹរដែរតែនៅហឹរឆ្ងាញ់ណាលែងហឹរខ្លាំងហើយខ្ទ
ឹមស5 6កំពឹសបកសបកឲ្យស្អាតថៃដំវាឲ្យច្រាមឲ្យល្អិតទៅណាចាក់គល់ខ្ទឹមខ្ញុំយកវាមកហាន់រាងកង់ធំធំបន្តិចបងប្អូនហើយខ្ញុំដាក់វាមួយខ្ទឹមសហ្នឹងដើម្បីឲ្យយើងបំពងវាទាំងខ្ទឹមសទាំងគល់ខ្ទឹមហ្នឹងហ្មងណាចំណែកម្ទេសវិញខ្ញុំប្រើតែ2ផ្លែទេបងប្អូនដោយសារតែខ្ញីវាមានរសជាតិហឹរស្រាប់ហើយហើយខ្ញុំដាក់ម្ទេសឲ្យវាមានក្លិនឈ្ងុយបន្តិចណាបងប្អូនម្ទេសនេះដាក់ក៏បានមិនដាក់ក៏បានដែរគ្រាន់ថាបើបងប្អូនចូលចិត្តហឹរចាំដាក់ទៅចូលចិត្តហឹរទេយើងប្រើតែខ្ញីហ្នឹងក៏បានចាំដោយសារតែខ្ញុំត្រូវបំពងវាចូលគ្នាទាំងខ្ទឹមសចិ្រាំម្ទេសហើយនិងគល់ខ្ទឹមហ្នឹងបងប្អូនយើងដាក់វាសកគ្នាចាតំណាលគ្នាចាឥឡូវហ្នឹងគឺខ្ញុំយកអន្ទង់មកហាន់ណាបងប្អូនហើយការហាន់អន្ទង់ឆាខ្ញីអញ្ចឹងគឺយើងហាន់អន្ទង់វាស្ដើងស្ដើងអត់ហាន់វែងវែងណាចាបើធ្វើស៊ុបគេកាត់វាកង់កង់កង់អញ្ចឹងណាតែយើងហាន់ឆាខ្ញីគឺអន្ទង់យើងត្រូវយកវាចាអន្ទង់យើងត្រូវយកវាមកហាន់ឲ្យវារៀងស្ដើងស្ដើងហាន់វាទៅតឹងទៅតឹងស្ដើងស្ដើងណាអន្ទង់ដែលខ្ញុំហាន់ណាបងប្អូនខ្ញុំហាន់វាកង់ប៉ុណ្ណឹងប្រវែងប្រវែងហ្នឹងចាប៉ុណ្ណឹងនេះណានេះកំរាស់កំរាស់ហ្នឹងហើយនេះសាច់វាសាច់អន្ទង់បងប្អូនអន្ទង់នេះមិនលេខ1ទេបងប្អូនលេខ2ហើយចាវារៀងតូចតូចណាសាច់វាល្អពីមុនមកខ្ញុំអត់ចេះហូបទេបងប្អូនអន្ទង់នេះហើយដល់ពេលដែលចេះហូបហ្នឹងក៏ចេះហូបតែមួយមុខហ្នឹងដែរចេះតែឆាខ្ញីហ្នឹងទេឬក៏ឆាក្តៅអីអញ្ចឹងបើសិនជាគេយកទៅធ្វើស៊ុបធ្វើអីក៏ខ្ញុំអត់ចេះដែរបងប្អូននេះទៅឲ្យតែធ្វើយកវាមកធ្វើឲ្យរៀងក្រៀមក្រៀមហ្នឹងវាចេះហូបចាតែបើយកទៅធ្វើលក្ខណៈស៊ុបលក្ខណៈអីខ្ញុំអត់ចេះហូបអន្ទង់ដូចតែគ្នាបងប្អូនតែយកទៅឆ្នៃធ្វើម្ហូបផ្សេងគ្នាអត់ចេះវិញក្រោយពីដាក់ខ្ទះឲ្យឡើងក្តៅហើយគឺខ្ញុំចាក់ប្រេងឆាចូលបងប្អូនទុកប្រេងឲ្យឡើងក្តៅបន្តិចហើយខ្ញុំដាក់ខ្ញីចូលបំពងវាតែម្ដងចា៎ហើយខ្ញុំបំពងវារហូតតែខ្ញីនឹងវាឡើងក្លិនឈ្ងុយរៀងក្រៀមតិចតិចណាបងប្អូនចា៎អញ្ចឹងសម្រាប់ខ្ញីគឺខ្ញុំបំពងវាឲ្យឡើងក្លិនឈ្ងុយតិចសិនណាបងប្អូននេះឲ្យវារៀងស្លោករៀងសពូននេះប៉ុណ្ណេះខ្ញុំអត់ចូលចិត្តដាក់ខ្ញីដែលវានៅស្រស់ស្រស់ហ្នឹងនិយាយទៅឆាខ្ញីមិនថាឆាខ្ញីសាច់មាន់ចាឆាខ្ញីអន្ទង់អីហ្នឹងទេគឺខ្ញុំច្រើនតែធ្វើបំពងខ្ញីឲ្យឡើងក្លិនឈ្ងុយរៀងក្រៀមសាច់ខ្ញីតិចៗសិនណាបងប្អូនអត់ចូលចិត្តដាក់ខ្ញីនៅទាំងស្រស់ខ្ញីនៅទាំងស្រស់វាដូចហឹរពេកណាខ្ញុំបំពងវាឲ្យវាឡើងក្រៀមក្រហមប៉ុណ្ណឹងឬក៏ក្រៀមជាងហ្នឹងទៀតក៏បានដែរចាចឹងប៉ុណ្ណេះបានហើយខ្ញុំដួសវាទុកសិនណាខ្ញុំដួសខ្ញីដែលបំពងឡើងឈ្ងុយហ្នឹងទុកសិន
ើយប្រេងឆាដែលយើងបំពងខ្ញីហ្នឹងគឺយើងអត់ចាក់វាចោលទេចាខ្ញុំដាក់បំពងខ្ទឹមសហើយនឹងម្ទេសជាមួយគល់ខ្ទឹមឯក្នុងហ្នឹងហ្មងបំពងខ្ទឹមសគល់ខ្ទឹមជាមួយម្ទេសហ្នឹងឲ្យឡើងក្លិនឈ្ងុយល្អរៀងខ្ទឹមយើងវារៀងឡើងក្រហមតិចតិចណាបងប្អូនបន្ទាប់មកគឺខ្ញុំដាក់ស្ករត្នោតចូលចាយើងដាក់ស្ករត្នោតឆាវាជាមួយគល់ខ្ទឹមមួយខ្ទឹមតយនេះហើយស្ករត្នោតនឹងវាឡើងពណ៌ល្អពេលដែលយើងឆាអន្ទង់ទៅគឺអន្ទង់យើងវាមានពណ៌ស្អាតចាបើយើងដាក់ស្ករតាមក្រោយពណ៌អន្ទង់យើងអត់សូវស្អាតទេវាអត់សូវក្រហមទៅជាសាច់អន្ទង់រាងសសបងប្អូនឥឡូវនេះខ្ញុំកូរស្ករត្នោតជាមួយខ្ទឹមមួយអីឡើងពណ៌ស្អាតហើយពណ៌វាក្រហមស្អាតហើយក្លិនឡើងឈ្ងុយខ្ទឹមឈ្ងុយអីហ្នឹងចាឈ្ងុយខ្លាំងហើយអញ្ចឹងខ្ញុំដាក់សាច់អន្ទង់ចូលយាយឆាវាឲ្យចូលជាតិមួយគ្រឿងយើងមិនមិនណាតែមានស្ករមួយអីហ្នឹងឆាវាឡើងខ្ទមសាច់ទៅនិយាយទៅយើងឆាអន្ទង់ជាមួយនឹងស្ករត្នោតមួយខ្ទឹមមួយអីនោះឲ្យឡើងពណ៌ស្អាតហើយឡើងក្លិនឈ្ងុយណាបងឆាវារៀងយូរដាច់ទឹកស្អាតបន្តិចណានេះប៉ុណ្្នេះហើយរៀងដាច់ទឹកស្អាតហើយហើយខ្ញុំបន្ថែមម្ទេសម្សៅស៊ុបបន្តិចហើយបន្តមកគឺទឹកត្រីឆាច្របល់វាឲ្យចូលគ្រឿងទៀតសិនសាច់ត្រង់យើងវារៀងឡើងក្រហមបដាបដានេះបងប្អូនចាយើងជំងាស់វាឲ្យដាច់ទឹកជាងនឹងបន្តិចទៀតទៅគឺកាន់តែក្រហមហើយហើយខ្ញុំបន្ថែមទឹកស្អាតយើងធម្មតាបន្តិចហ្នឹងបងប្អូនដាក់វាបន្តិចតែដើម្បីឲ្យគ្រឿងយើងចូលទៅសាច់ត្រង់បានល្អសាច់ត្រង់យើងទន់ចាអញ្ចឹងសម្រាប់អន្ទង់និងឆាមួយគ្រឿងនេះវាឆ្អិនរួចរាល់ហើយបងប្អូនចូលជាតិល្អហើយចាំឥឡូវនេះខ្ញុំដាក់ខ្ញីដែលខ្ញុំបានបំពងរួចនឹងចូលដាក់ខ្ញីទៅក្លិនឡើងឈ្ងុយហ្មងសំភ្លក់មកបន្តិចសិនថ្ងៃ
ាញ់បងប្អូនចំណងមែនតែនហ្មងបាត់ក្លិននិយាយទៅមិនតុងធម្មតាវាមានក្លិនវាឆ្អាបតែយើងយកមកឆាខ្ញីអញ្ចេះគឺបាត់ក្លិនអស់លីងទៅជាឈ្ងុយវិញណាបងប្អូនហើយខ្ញុំឆាវាទៅតែវាឡើងក្រៀមនេះចេញប្រេងមកអញ្ចឹងណាអាហ្នឹងវាដាច់ទឹកឆ្អិនល្អហើយចាំឥឡូវនេះខ្ញុំដួសវាព្រោះឆ្អិនរួចរាល់ហើយបន្ថែមតែស្លឹកខ្ទឹមអីតិចតួចទៀតហើយបងប្អូនចាបងប្អូនអរគ្នាឆាខ្ញីអន្ទង់ដែលខ្ញុំបានធ្វើនេះឆ្អិនរួចរាល់ហើយបងប្អូនអើយតំណងមែនតែនក្លិនវិញគឺថាឡើងឈ្ងុយហ្មងណាចាបាត់ក្លិនអន្ទង់អស់ហើយបងប្អូនគឺមានតែក្លិនឈ្ងុយខ្ញីឈ្ងុយគ្រឿងឯងចាសាញ់អន្ទង់យើងទន់ហើយឡើងផ្អែមរសជាតិឆ្ងាញ់ហើយអញ្ចឹងមកមានអន្ទង់ឯងកុំភ្លេចសាកធ្វើអន្ទង់ឆាខ្ញីនេះទាំងអស់គ្នាណាចាឆ្ងាញ់ណាស់បងប្អូនចាំបងប្អូនអរគ្នាសម្រាប់ការធ្វើអន្ទង់ឆាខ្ញីដែលខ្ញុំបានបង្ហាញជូននេះមានតែប៉ុណ្្នឹងទេបងប្អូនឆាខ្ញីអន្ទង់នេះគឺឆ្ងាញ់ហើយបើមិនធ្លាប់ធ្វើទេអាចសាកធ្វើបានណាចាឆ្ងាញ់មែនទែនចឹងអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតជម្រាបលាបាយបាយ